ចេះអត់ការងារអីនៅផ្ទះចេះទិញចំលេងទៅលោកគ្រូពីហ្នឹងអើយ4លានអូយទិញកាលថ្ងៃសុក្រឥឡូវយើងថ្ងៃនេះថ្ងៃប្រហោះវិញថ្ងៃសុក្រវិញមួយអាទិត្យហ្នឹង7ថ្ងៃទៅ6ថ្ងៃ7ថ្ងៃកាលមុនថ្លំវាត្រឹមខានឈប់ចាំ2ឆ្នាំឥឡូវចាំវិញទៅឃើញមានក្រោលមានអីត្រឹមត្រូវចាំវិញទៅមានដាំមានអាស្មៅជុំវិញផ្ទះហ្នឹងចេះកាត់ឲ្យស៊ីច្បើងយកមកផ្ទះបងគេឲ្យច្បើងមកមានតាន់បានទិញច្បើងទិញអីណានៅឃើញមិនចំហ្នឹងដល់អាធូគេហៅឲ្យទិញពេងចេះទិញយកមកដាក់ផ្ទះចោលទៅ មកឡូវវិញបោ ចាសបោឥឡូវស្មៅឥឡូវសបោមិនសូវមានអ្នកគេចិញ្ចឹមគោឥឡូវចាគេសូវចិញ្ចឹមឥឡូវនៅឃើញនៅផ្ទះមិនមានការងារអីស្រែក៏អត់ធ្វើចិញ្ចឹមគោលេងលេងទៅខ្ញុំហ៎មែនទេជ្រួលទិញតែមួយពីរហ្នឹងតែចិញ្ចឹមមើលទៅយកច្រើនទៅគ្មានអ្នកមើលដែរ អត់មានដាក់ថែមទៀតទេ ចាអត់ទេបែបអត់ដាក់ខ្ញុំហ៎ខ្ញុំបែបបើមិនហ្មងលោកគ្រូបើស្មៅជុំវិញផ្ទះមានអាដាមស្មៅក្បែរបែរផ្ទះណា ម៉ងធៀមចូលជ្រៅហ្នឹងធៀមឥឡូវបើមិនតាន់បានចូលហ្នឹងទៅព្រោះមួយព្រោះបានមិនតាន់បានខែអងណាយគោទិញកតុទិញអីឲ្យគោនឹងស៊ីដែរហ្នឹងណាទិញតាហូតហ្នឹងតែថ្ងៃងាកឡើងឲ្យមួយម៉ាងមួយម៉ាងពីអ្នកមេឲ្យកូនហ្នឹងបាយទឹកសៅមិនស្រួលទេពិបាកណាស់គោដល់តែអ្នកនឹងអាសាដែរណាមិនចាំបានបើថាមិនអាសាទេអត់ទេគោ មួយថ្ងៃខ្ញុំតាំងពីទិញហ្នឹងមកនិយាយវីរហូតក្មួយក្មួយបងបងខ្ញុំចេះថាអាចចំណុកមិនចង់ណាចង់ទិញឲ្យអំផលថាចេះនឹកឃើញថានៅទៅរកបានចំទៅធ្លាក់កូនមកមួយមួយហើយបានកិនលក់កិនចាយដែរហ្នឹងហើយបើមិនបានហ្នឹងដឹងធ្វើម៉េចយើងចិញ្ចឹមយើងចេះចង់បានផលដែរបើមិនបានហ្នឹងតើម៉េចមានធុងកាលមុនខ្ញុំចិញ្ចឹមច្រើនឥឡូវមើលទៅ ក៏មុនកោខ្ញុំម្ដង4 10ប៉ុណ្ណោះហើយចិញ្ចឹមជ្រូកចិញ្ចឹមអីផងចាចិញ្ចឹមតកោណាខ្ញុំនៅផ្ទះចិញ្ចឹមតកោកាលមុនកោទឹមផងកោមេផងពេញខោលទាំងអស់រកកន្លែងចោមឃើញចាខ្ញុំធ្លាប់ស្អែកដែររឿងចិញ្ចឹមកោចេះចង់ហ៎ធ្លាប់ចិញ្ចឹមហើយចាធូកាលមុនខ្ញុំចិញ្ចឹមកោប៉ុណ្ណឹងមួយស្រាប់តែ5លានឡើងគ្រាន់តែមេមួយណាហើយកូនអញ្ចេះ បើខ្ញុំចិញ្ចឹមក៏វាយជាង2លានដែរមួយប៉ុណ្ណឹងក៏ជាង2លានដែរមុនណាឥឡូវធូរបាន2ទៅ4លានចាមួយដុំ45000 បាយធ្វើតែខ្លួនឯង ចាខ្លួនឯងចុះបើឈើយើងមានជុំវិញអស់ហើយក៏នៅវាយឲ្យដល់ចកត់ដុំថ្មសងខាងទៅឡើងមូសឡើងចូលហើយបើថាមូសចូលអាចអត់មាននៅសល់ទេបែកម៉ាងអស់ផលប្រយោជន៍បានច្រើនបានអាចបានអីដាក់ខ្សែដែរហ្នឹងចាំកោហើយបើយើងមិនដាក់ខ្សែទេក៏យើងលក់បានលុយកញ្ចាយដែរមកគោយន្ត5 6បានកូនกันផល